មកពីអ្នកខ្ញុំគឺសុបាយចិត្តដល់ហើយនេះ20កញ្ចប់5ដុល្លារហ៎20កញ្ចប់5ដុល្លារនិយាយថាអូគ្រប់មុខគ្រប់ម៉ូតឥឡូវកូនខ្ញុំវាកំពុងតែជ្រួយច្បល់ខ្លាំងណាស់ជ្រួយច្បល់អីតើកូនម៉ែជ្រួយច្បល់ដែរហ្នឹងថ្ងៃនេះមកឆៃណាខោហ្នឹងទូអូខេមកខេមខេមកូនខេមយកមកកូនគេសុបាយនឹងរើសណាមានហ្នឹងនេះហើយសម្រាប់5ដុល្លារអាចមិចគ្រប់មុខគ្រប់មាត់នេះច្រើនមែនតើនេះរបស់មកពីចិនណាណានេះនឹងស្អីស្អីខ្លះនេះអាពីអ្នកសប្បាយចិត្តឬហត់ស្ទើរតែមានស្អីស្អីគេណានេះអាមកនេះឆ្ងាញ់អាមកនេះហិលហិលឆ្ងាញ់ខ្ញុំនិយាយកូនចង់បានអីវានេះដឹងស្អីស្អីអាចតិចវ៉ាន់មកខេនយកខេនមកអូខេ finish ធ្វើមិនកំឲ្យលើស20បានហើយយកទៅ20បានហើយកូននេះតំណងតំណងមែនតើនេះចាប់ពេលនេះយូតិចវ៉ាន់ហ្នឹងនឹងមកឆៃណាថោនឹងលោកអើយរាប់ឆ្នាំហើយហៅកើកើតរមតជូនបានមកបានដល់មកហើយភ្លៀងនោះភ្លៀងហើយនេះដឹងស្អីស្អីសាច់គេនេះនំណែកនេះតំណងតំណងនេះណែមកមកកែតិចដាក់ឬដាក់ឡើយគេពងរាប់គេពងរាប់ពួកអីអស់នេះគឺមកគេលក់10 15ដុល្លារ15ដុល្លារអញ្ចឹងគឺ15ដុល្លារគឺនឹង15ដុល្លារគេយក20 40 40អស់10ដុល្លារបងវាយ40 10ដុល្លារមានទីរមហ៎នោះ $20 for $5 $10 for $5 $20 អូខេតា happy $20 plus $20 $40 ហ៎ today you happy $5 plus $5 $10 5 orange jelly គេហ្នឹងជើង jelly អូហ្នឹង jelly ហ៎អូយទៅរត់